ក្រាប់ផ្លែកបងគាត់ផ្លែកជាងកីឡាករដីហើយគឺកីឡាករស្វិតដៃគូដែលស្វិតស្វាញបងក្របីព្រៃពេជ្រសម្បត្តិបានបង្ហើបថារូបគេព្យាយាមបុកយ៉ាងខ្លាំងក្លាចាប់តាំងពីទឹកទី2ទៅនៅក្នុងបំណងផ្ដាច់ឲ្យកីឡាករលំដាប់ឆ្នើមរបស់ថៃសេកសាន់សន្លប់នៅក្នុងការប្រកួតគ្នាលើសង្វៀនអស្តាប៉ុន្តែមិនអាចទៅរួចកូនសិស្សរបស់លោកពេជ្រសផាន់បានរៀបរាប់ថាជើងខ្លាំងម្នាក់នេះពិតជាមានភាពស្វិតធន់និងស៊ូខ្លាំងបំផុតមិនសរសើរមិនបាននោះទេពេជ្រសម្បត្តិបានចាត់ទុកសេកសាន់គឺជាដៃគូដ៏តានតឹងមួយរូបដែលខ្លួនពើប្រទះហើយការប្រកួតមួយនេះរូបគេបានបញ្យល់ថាបានព្យាយាមវាយទៅតាមយុទ្ធសាស្ត្រដែលគ្រូបង្វឹកបានណែនាំហើយពិតជាបានផលយ៉ាងល្អស្របពេលដែលចង្វាក់វាយរបស់ខ្លួនលឿនជាងបង្កការលំបាកឥតឈប់ឈរទៅលើសេកសាន់យើងលូកលឿនជាងមកយើងយុទ្ធសាស្ត្របស់គ្រូគាត់ប្រាប់យើងមកគឺយើងព្យាយាមស្ដាប់ហើយនឹងធ្វើតាមគាត់គឺយើងធ្វើបានល្អបងទទួលបានការដែលគ្រប់គ្រងច្រើនហើយនឹងយើងឆ្លាតអាចនិយាយបានថាក្បាច់យើងល្អជាងមុនយុទ្ធសាស្ត្រដែលគ្រូផ្ដល់មកយ៉ាងគាត់យ៉ាងម៉េចវិញហើយក៏យើងអនុវត្តបានកម្រិតណាដែរបាទយុទ្ធសាស្ត្រគ្រូផ្ដល់មកគឺគាត់ឲ្យយើងចូលទៅគឺ direct ទាត់ជើងក្រោមហើយនឹងវាយបាពោះបានច្រើនមកតែដល់ទៅពេលបុកខ្លាំងពេកផ្លិចក្បាច់ច្រើនបាត់អាយវិញបានថាដៃគូបោកខ្លួនវិញបើយើងចាំខ្លួនមិនថាយ៉ាងម៉េចដែរបើមើលពីសមត្ថភាពៀបរឹងៀបធំមកគាត់បើគាត់គឺគាត់កីឡាល្អបងល្អហើយស្វិតវាយគាត់អត់ងាយបងក្រាប់ផ្លែកបងគាត់ផ្លែកជាងកីឡាករដីហើយគឺកីឡាករស្វិតដៃគូដែលស្វិតស្វាញបងក្រាប់ខ្ញុំទឹក2គឺខ្ញុំបុកបុកយកថាបុកឲ្យស្លាប់ដែរតែគាត់ស្វិតបងធ្វើបរាត់ថ្ងៃនេះគឺធ្វើបានល្អខ្លាំងមែនតើហ្មងដែរយើងអាចយកឈ្នះគាត់បានហើយធ្វើឲ្យបងប្អូនយើងស្គាល់គុណខ្មែរកាន់តែច្រើនការប្រកួតរបស់ពេជ្រសម្បត្តិតទល់នឹងកីឡាករថៃសេកសាន់ត្រូវបានគេចាត់ទុកថាគឺជាគូដ៏តាក់ទាញលេចធ្លោមួយនៅក្នុងចំណោមគូផ្សេងផ្សេងនៃកម្មវិធីគុណខ្មែរ All Star ដែលរៀបចំឡើងក្នុងរយៈពេលថ្ងៃទី27កុម្ភៈឆ្នាំ2023ជ័យជំនះនេះបានធ្វើឲ្យពេជ្រសម្បត្តិខ្លាយជាកីឡាករគុណខ្មែរដែលធ្វើឲ្យអ្នកប្រដាល់ថៃឆ្នើមសេកសាន់ស្គាល់ចាញ់ជាលើកដំបូងនៅក្នុងប្រវត្តិប៉ះកីឡាករខ្មែរសរុបចំនួន4នាក់សូមអរគុណច្រើនប្រិយមិត្តដែលបានតាមដានទស្សនាប្រសិនបើបងប្អូនចូលចិត្តសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត